សាច់ចវ៉ាន់ណាដល់កហ្មងម៉ែអាស្អាតសាច់ឡងស្វិតឡងម៉ត់ខៃឡងត្រជាក់ហ្មងអូយបាត់បែនមកស្រឡាញ់ដេកដើរឈរអង្គុយចុះខេតអីដើរសារអីបងហើយមកស្រួលខ្លួនហើយរត់តែពិសេសនោះគឺថា brand Alo ទៀតណា brand ដែលកំពុងតែផ្ទុះ trending សាហាវណែឆ្ងាញ់តែត្រង់ឡាយពពកទៀតណាមួយអូនតែញអត់ទាន់គឺចប់ហ្មងអ្នកលក់ខំអួតប៉ុណ្ណេះហើយសាច់អីវ៉ាន់ហ្នឹងអត់ធម្មតាទេសាកមើលមិនដឹងហើយគេមានដល់ទៅ7ពណ៌អូយស្រួលរើសមែនតើពណ៌សុទ្ធតែស្អាតស្អាតពណ៌សុទ្ធតែលើកសាច់ហ្មងសាច់នេះទៅដល់ដៃហើយអត់ស្អាតណាខ្ញុំសឹងថាឲ្យផុសជេរខ្ញុំហ្មងហើយចំណាំមុខអ្នកលក់នឹងទុកថ្ងៃក្រោយកុំទិញទៀតហ៊ានធានាប៉ុណ្ណេះហើយគឺថាសាច់អីវ៉ាន់10លើ10ហ្មងឈុតនេះគឺ free size ពីគីឡូ45ដល់គីឡូ75តែបើគីឡូ75តើថាបងរៀងខ្ពស់ដែរអញ្ចឹងណាចង្កេះ33 34ចុះបងយកបានបាននិយាយរឿងកប៉ៅឬក៏គូតខោមកជ្រៅល្អហ្មងហើយសម្រងអាវអត់វែងខ្លាំងទេនិយាយទៅបងមើលប៉ាន់ខ្ញុំបានខ្ញុំគីឡូ60កម្ពស់1ម៉ែត្រ63ហើយបើគីឡូ45ស្លៀកបានបែបអាលងអាលងតែអត់អាលងខ្លាំងពេកទេបងហើយសាច់នេះបងយកទៅបោកម៉ាស៊ីនបោកដៃអីមកស្រឡាញ់បងអត់ងាយទៅណាទេស្លៀកកាន់ឆ្នាំសាច់អីវ៉ាន់លេខ1ហ្មងធ្នេវិញសិតតាដុកនិយាយរួមលក្ខណៈចេញមកអីវ៉ាន់ហាងបដ ாய் បើថាស្រឡាញ់ម៉ូតហើយដាក់កំងវឹបវឹបមកសាច់ខ្ញុំធានាថាមកអេមតែគិតយូរអត់ហើយខ្ញុំប្រាប់ដោយសារអីវ៉ាន់នេះគឺអត់មានច្រើនទេហើយខ្ញុំនៅតែ promotion 2ឈុត free សេវាកម្មដឹកជញ្ជូនជូនដដែលតែសូមបញ្ជាក់ណាមួយមួយនៅខេត្តវេលុយមុនទៅខាងខ្ញុំដាក់អីវ៉ាន់ជូនអត់ទាន់ទុកចិត្តទេខ្លាច page ខ្ញុំបោកអីបងតាមដានសិនបងណាចាំពេលណាបងទុកចិត្តចាំបងក៏មកខ្ញុំអត់ដាក់អីវ៉ាន់ទៅមុនហើយទូទាត់តាមក្រោយទេវេលុយមុនទៅខាងខ្ញុំដាក់អីវ៉ាន់ជូនហើយ page ខ្ញុំគឺមានម៉ូតច្រើនអញ្ចឹងបើបងចង់មើលម៉ូតផ្សេងៗឬក៏ចង់ដឹងតម្លៃអីវ៉ាន់អីអាច chat ចូល page បានបង chat សួរតម្លៃសិនអត់ទាន់ទិញក៏អ្នកលក់អត់ខឹងដែរអញ្ចឹងបើពេញចិត្តហើយបងបង chat ចូល page មកអត់ទាន់មានគ្រប់ពណ៌អីរើស្រឡាញ់ chat លឿនលឿនអត់ទាន់មាន stop។